ជាទូទៅការប្រើប្រាស់វាចឹងគឺតែពណ៌សទេឬក៏ពណ៌ថ្ងៃអញ្ចឹងប្រភេទនេះគឺភ្លឺច្បាស់ល្អមានអតិជនដែលរងចាំប្រភេទ Solar UFO ប្រភេទនេះប្រភេទ RGB បដូរពណ៌បានរាប់លានពណ៌ហ្នឹងឥឡូវយើងមានវិញហើយសម្រាប់អ្នករងចាំអាចបញ្ជាទិញបាននៅពេលនេះជាប្រភេទ Solar តែគុណភាពខ្ពស់ពេលនេះគឺល្អបងប្អូនអាចដែលធ្លាប់បានប្រើពីមុនគឺគាត់ទទួលបានបទពិសោធន៍នៃការប្រើប្រាស់រួចហើយហើយនេះបងប្អូនប្រភេទទូញោមធ្ងន់ណាហើយគុណភាពហើយ LED របស់វាហ្នឹងបងប្អូនបដូរដាក់ពណ៌អីក៏បានដែរសថ្ងៃក្រហមខៀវគឺមានទាំងអស់នៅក្នុងហ្នឹងអញ្ចឹងពលឺវាគឺក៏ភ្លឺស្អាតដែរសម្រាប់អតិជនដែលគាត់បានប្រើប្រាស់ម្ដងហើយគាត់ក៏ដឹងច្បាស់នេះបងឃើញគឺពលឺ RGB បែបហ្នឹងហើយបងប្អូនស្រឡាញ់ពណ៌សបងបងប្អូនចុចទៅសទៅហើយបងប្អូនស្រឡាញ់ RGB បងចុច RGB អញ្ចឹងទៅលើតេឡេយើងអាចបញ្ជាបាន3 4ពណ៌តែដល់ឡែកបើលើបើសិនជាលើទូរស័ព្ទដៃយើងអាច connect បញ្ជាបានច្រើនពណ៌រាប់លានពណ៌អញ្ចឹងលើតេឡេយើងបញ្ជាបាន5ពណ៌ហ្នឹងសថ្ងៃហើយពណ៌បៃតងពណ៌ក្រហមនិងពណ៌ខៀវពណ៌បលូអញ្ចឹងលើតេឡេយើងព្យាបានប៉ុណ្ណឹងហើយជាទូទៅការប្រើប្រាស់វាចឹងគឺតែពណ៌សទេឬក៏ពណ៌ថ្ងៃអញ្ចឹងប្រភេទនេះគឺភ្លឺច្បាស់ល្អសម្រាប់បងប្អូនដែលរងចាំអាចបញ្ជាទិញបាន